អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រសួងសុខាភិបាលបញ្ជាក់ថាអ្នកប៉ះពាល់ព្រឹត្តិការណ៍សហគមន៍ កិច្ចចាប់ពីថ្ងៃទី28ខែវិច្ឆិកាដល់ថ្ងៃទី1ខែធ្នូឆ្នាំ2020ក្រសួនសុខាភិបាលបានធ្វើការតេស្តអ្នកប៉ះពាល់ព្រឹត្តិការណ៍សហគមន៍ 28វិច្ឆិកាសរុបទាំងអស់ចំនួន 2042នាក់បន្ថែមទៀតបើកិនទាំងចំនួនដែលនៅសល់ពីថ្ងៃមុនៗដែលត្រូវបានយកមកវិភាគជាបន្តបន្តនោះគឺមានវត្ថុសំណាក់សរុបចំនួន 3519នាក់ដែលក្នុងចំនួននេះវត្ថុសំណាក់ចំនួន 2519ដល់ 7នាក់បានធ្វើការវិភាគនៅថ្ងៃទី1ខែធ្នូ 2020ដោយបានលទ្ធផលពីវិទ្យាស្ថានប៉ាស្ទ័រកម្ពុជា ត្រឹមម៉ោង 23:31នាទីយប់នៃថ្ងៃទី1ខែធ្នូគឺអវិជ្ជមានទាំងអស់បើកិត្តត្រឹមថ្ងៃទី 29ខែវិច្ឆិកាមកទល់ថ្ងៃទី 1ខែធ្នូ 2020នេះវត្ថុសំណាក់ចំនួន 7461នាក់ត្រូវបានធ្វើការវិភាគរួចហើយដែលមានលទ្ធផលវិជ្ជមានវីរុសកូវីដ-19 ថ្មីចំនួន 17នាក់ចំនួននេះបានរាយការណ៍ជូនសាធារណជនរួចហើយដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀន ដោយឆ្នាំវត្ថុសំណាក់នៅសល់ចំនួន1861នាក់ទៀតនឹងត្រូវបន្តធ្វើការវិភាគនៅថ្ងៃទី2ធ្នូនេះហើយដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាផងដែរសូមជម្រាបផងដែរថាក្រុមថ្ងៃទី2ខែវិច្ឆិកានេះចំនួនអ្នកផ្ទុកកូវីដ-19នៅទូទាំងប្រទេសកម្ពុជាបានកើនឡើងដល់354នាក់ហើយដោយនៅក្នុងនោះបានព្យាបាលជាសះស្បើយចំនួន304នាក់និង25អ្នកផ្សេងទៀតកំពុងសម្រាប់ព្យាបាល ចាក្រសួងសុខាភិបាលបានបញ្ជាក់អំពីអ្នកប៉ះពាល់ព្រឹត្តិការណ៍សហគមន៍ 28វិច្ឆិកាគឺកើនឡើងដល់ 8000នាក់ហើយប៉ុន្តែក្នុងការតេស្តរោគមេរោគកូវីដ-19ចំនួន 7461នាក់ធ្វើការវិភាគរួចហើយដែលលទ្ធផលដែលមានផ្ទុកកូវីដ-19នោះគឺមានចំនួនតែ 17នាក់តែប៉ុណ្ណោះចំណែកឯអ្នកផ្សេងទៀតគឺមិនមានផ្ទុកកូវីដ-19ឡើយ ដោយនេះកិត្តត្រឹមថ្ងៃទី26ខែវិច្ឆិកាដល់ថ្ងៃទី1ខែធ្នូ2020ចំណែកឯវត្ថុសំណាក់នៅសល់ចំនួន1861នាក់ទៀតនឹងត្រូវបន្តធ្វើការវិភាគនៅថ្ងៃស្អែកនេះហើយដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះជាចុងក្រោយសូមក្រើនរំលឹកដល់បងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នការពារខ្លួនឲ្យបានល្អ បើមិនមានការចាំបាច់សូមកុំចេញពីផ្ទះអី ចាសសូមអរគុណសូមគោរពលា